អឺរួចហើយក្មួយស្រីអូសូមអរគុណព្រះជាម្ចាស់ព្រះលោកគ្រូចង់មានន័យថាយ៉ាងម៉េចសម័យនេះហើយនៅជារឿងព្រះទៀតអូខ្ញុំជឿតាមានខុសអីមែនអូបើមានព្រះចុះហេតុអីបានជាមានសង្គ្រាមភាពក្រីក្រនិងរឿងរ៉ាវអាក្រក់អាក្រក់ដល់ទីទៀតអញ្ចឹងខ្ញុំក៏មិនជឿថាមានពេទ្យថ្មីដែរបើមានពេទ្យថ្មីមែនមិនបានជានៅតែមានអ្នកជំងឺមាត់ថ្មីនិងកុហកថ្មីបើគេមិនរកខ្ញុំតើឲ្យខ្ញុំទៅជួយគេមិនកើតត្រូវហើយលោកគ្រូដូចគ្នាយើងរំពឹងថាព្រះជួយមនុស្សយ៉ាងម៉េចកើតបើមនុស្សហ្នឹងមិនទៅរកព្រះឲ្យជួយផ្ទុយទៅវិញមនុស្សព្យាយាមធ្វើតែតាមរបៀបរបស់ខ្លួនតើឲ្យខ្ញុំទៅរកព្រះបានយ៉ាងម៉េចគ្រាន់តែនិយាយទៅកាន់ព្រះត្រង់កំពុងស្ដាប់